ហ៊ីម៉ែអត់ទៅផ្ទះហើយយ៉ាងដូចស្ងាត់ល្អមែនអ្នកម៉ែអីអ្នកម៉ែហួយបាត់ដៃឯងប៉ុណ្ណេះបាត់ដៃហើយដាក់បុតចម្រៀងរំមួយសិតម៉ែអត់ទៅផ្ទះផងកូនមិនចង់បានប្តីយកធ្វើអីម៉ែដេញរំរំអូយនឹងលុយស្លែងម៉ែតាមម៉ែបងខំឲ្យកូនចង់បានកូនចង់តែងប្រាំឲ្យកូនស្បាច់បានប្តីកូនរកប្រាក់ចាយមិនអស់នៅក្រពោះចង់ចាំអត់ព្រះស័យកូនឯងក្មេងម៉ែបង្ខំកូនបានចៃអីខ្លួនទីប្រៃតែចង់កូនមិនដីស្លាញ់បានតែក្តីផងម៉ែដូចលឺដូចម៉ែហើយអើយម៉ែមកហើយម៉ែឃើញនេះអញ្ចឹងងប់ងប់ងប់ទៅជ្រៃអាធ្វើអីឡើងអូនឯងមិនទៅមិនពេញមេរៀនឲ្យដាំបាយដាំបាយវើយគ្មានបាយអ្ហាអូនម៉ែអើយបាយបាយដាំខ្លួនឯងចឹងទៅកូនរវល់និយាយឆៃច្រឡំអញលើមិនបាត់ជំនឿអត់អីដល់ខ្ទោពេញផ្ទះនេះរៀនស្អីវាអត់ទេអ្នកម៉ែកូនខ្ញុំត្រូវណាអត់ឈឺអត់អីទេឥឡូវអត់ចាំឯងចាប់យកប្តីឲ្យខ្ញុំមើលទៅអត់ទៅទៅបាទទេម៉ែដាក់អូយតបតទៀតសិនបតនៅក្មេងសោះកុំមកចង់ញ៉ៃចែនៅក្មេងសោះកុំមកចង់ញ៉ៃចែអឺចេះឆ្លោយចឹងមកអេដល់ដល់អីដល់ដល់ចែដល់ដល់ចែបងទៅណាចែអរទេមិនសោះក៏មកចង់ញ៉ៃចាយអត់ជឿហ៊ុនគិតអីដែរមកលុយញ៉ៃចាយធ្វើអីនៅមិនសោះមកចង់ញ៉ៃចាយអត់ជឿហ៊ុនគិតអីដែរហើយចង់មកចាយធ្វើអីអីណាស់ដល់បាយមករំអីចឹងប្រាប់តាហៀនអីហៀនបងអីឥឡូវប្រាប់មួយទៅមិនណាទៅចូលទៅបងម៉ែអត់ទីម៉ែមកទៅណាអត់ដឹងទៅអីវិញអាចូលសាមជាអីដល់អត់ទីផៃទីគេតកាយលុយទៅដៃណាកូនអីក៏មិនយកដៃម៉ែស្អីទៅមកទៅឡើងអីកន្លែងនេះស្គាល់ក្រុមហ៊ុន SOTC ដែលលុយទូដៃនឹងអត់គេចង់បានខ្លួនឯងណាចាំគេណោហ៊ានសិននៅសក់ក្រៅអកូនអោម៉ែអើយស៊ីកុំយកទៅគេអត់ចាប់អីទេកូនគេហ៊ានសិននៅសក់ក្រៅណោខ្លួនឯងយកទៅតើធ្វើតកែស្រីលុទៅដៃនឹងគាត់ទៅទីយកទៅឆ្កឆ្កឆ្កចឹងណាកូនកូនចង់បានកូនចង់ធ្វើទៀតនេះនេះនេះតារាចម្រៀងជឿម៉ែអត់ឡើយអត់ទេអ្នកម៉ែគុំអីនេះបងយកបាននឹងយកណាបីមានមុខមានមាត់ណាកូនម៉ែគុំសុំបងទៅម៉ែយកអញយកទៅទៅខ្លួនណាចេះដល់បណ្ដាដៃតែឡើងម៉ែវិញកូននឹងទឹកបន្តិ
em cầm mộng mới thêm ớt một câu nè là cầm mộng đó tì ngày ai đang mày ai kê châu mà ơi con dung chạm mà xài con cực ớt dung tì khai khỏi sọt tía ớt tì bây khai khỏi mó cà con chọc bị hậu rồi răng mất hả ớt tì mặt lưng không ớt như chết ở đây ấy là con khi tất cả tụi đây thằng mua con ấy nghe sầm nàng nè con bạn tôi sẽ lái nhưng mà khó tìm nắm nghe nà mua một con ấy ôi mua một con ấy đâu một con ấy cho cho anh con con sao mày con bạn mình nó bẹp của mày ở đây là ở trong giọt đây mà ទំនាក់ទំនងមកលេខទូរស័ព្ទទាំងពីរខ្សែដែលមាន076 606 01 07ជាមួយនឹង023 386និង108ផងដែរសូមអរគុណ